វិធីសាស្ត្រទី17សម្រាប់រដងវល់ស្កូវសក់ឈឺក្បាលលោកអ្នកត្រូវយកដើមឈូកដើមឆ្កែស្រែងដើមកាពះជ្រូកមុខឈៀងសំបកក្តុលសំបកអង្កោលសំបកស្កូវឫស្សីស្រុកឫស្សីព្រៃដើមទឹកដោះខ្លាតូចដើមទឹកដោះខ្លាធំត្រមូងសេកវាយដកពាយបាក់ដោកបាត់ផ្ទិលអស់នឹងយកកាប់ចម្រាមហៅថ្ងៃស្ងួតយកស្ងោហូបប្រកែណា